អង្គុយមកអង្គុយមកខ្លាចបាក់អី អង្គុយកូននឹងប៉ុណ្ណាណៃអង្គុយកាត់ដែរ អូយគាត់អង្គុយធម្មតាមានអីកុំឲ្យតែអោកឲ្យកាច់វា ចុះប្រាមែនតាបើអង្គុយឯងអត់ឲ្យកាច់បាក់ឡើយវែងផង កៅអីវាវែងអញ្ចឹងយ៉ាត់បាក់កៅអីគេអញ្ចឹងណាអឺមកដល់ថៃហើយមានអារម្មណ៍ថានិយាយទៅយើងមានគូមានអារម្មណ៍ថាកក់ក្ដៅ ដូចចេះក្រែងចិត្តមនុស្សលោកសោះ អូណាងនេះអង្គុយលើផ្លូវទៅឡើងតុន ធម្មតាអូនណៃមិនខ្វល់ទេតែក៏ផ្លូវបងប្រៀបដូចជាពុកអូនឯង អ្នកអត់មានកំផ្លូវអង្គុយឈឺកញ្ចុញអូនមិនទៅណោះ ឈឺអង ថ្ងៃណាមិនឈឺទៅគូតតែអង្គុយលើនេះទេមិនឈឺគូត គឺយើងសុខអស និយាយប្រាប់និយាយមួយប៉ុណ្ណាគេនិយាយរកហ្នឹងមនុស្សមានខ្លួនចេះតែ ឬណាកាត់មកមានតែក្បាលថ្ងៃឯងអា កក់ក្ដៅអត់ កក់ក្ដៅ អត់ឡើង ជាពិសេសដេកយប់មិញណាពេលល្ងាទៅអោបគ្នា សាច់ប៉ះសាច់ឡើងក្ដៅ អឺអ្នកខ្លះដេកពុកមួយម្នាក់ឯងអោបដៃ អូគ្មានពីណាមករំខានតែញីមែនលក់ស្រួលដូចតែខ្លះនឹងធ្វើស្អីដែរព្រុកប្រាស់ព្រុកប្រាស់ អី គេបង្កើត Facebook គេបង្កើត Facebook ក្នុងបន្ទប់ ដាណាបង្កើត Facebook ម៉ោង3 9ភ្លឺ អាហ្នឹងតាមអ៊ីនធឺណិតអ៊ីនធឺណិតឡើងតែមានតែអ៊ីនធឺណិតមានសេវាជាប់ហើយ តែអ៊ីនធឺណិតដើរចូលហើយ គេមាន Wi-Fi នៅនឹងស្រាប់ អាហ្នឹង Wi-Fi យប់ឡើង slow តា តចិត្តភ្លឺបានវាដើរ កុំនិយាយច្រើនអ្នកអត់គូកុំមាត់ច្រើនខុស